មុខមកនិយាយថាឡានហ្នឹងឡានរបស់គ្រួសារបងឯងទៀតហឹមនេះគេហៅថាអ្នកមានខ្លាញ់ខ្លាយច្បាស់កន្លែងនេះអូខ្ញុំចង់ប្រាប់ថាចាប់ពីពេលនេះទៅខ្ញុំសុំផ្ដាច់តំណែងមួយដែរយ៉ាងទាំងអស់ អត់ច្បាស់ហ៎ ច្បាស់លើច្បាស់ហ្មងលាសិនហើយអ្នកមានខ្លាញ់ខ្លាយបងកម្លាំងថ្ងៃហ្នឹងយើងទៅចុះឲ្យតាស៊ីវិលមួយនេះអត់ទេយើងទៅចុះឥឡូវហ្មងទៅទៅចុះឲ្យតាស៊ីវិលហ្មង ណាណាគេថាយើងចោះឲ្យតែសវលមួយគ្នាអូនសម្លាញ់នេះបងស្រីធំមកបងណាអាមិនកូនឯងធ្វើដាក់កូនអញ្ចឹង ឡានអីគេក៏ទៅនៅឲ្យស្អាតម្លេះទេលោកអើយឡានស្អាតបងបើជិះបើជិះឡានក្នុងខ្ញុំចង់ចាំមើលក្នុង អូនណានេះបងស្រីធំមកបង បាទជួយជួយឡាន អូនសង្សារអញហី បាទបង ត្រាការបានតានេះ ចាប្រកាសដែរបងខ្ញុំជាប្អូនថ្លៃទូនាទីប្អូនថ្លៃស្អីខ្ញុំអាចធ្វើបានដែរ បងថ្ងៃនេះមិនក៏បងមកជួតឡានខ្លួនឯងអញ្ចឹង អូនអាជីវកម្មគ្រួសារយើងណាឥឡូវហ្នឹងខ្សែធនហើយលើកបងណាមកជួតឡានខ្លួនឯងទៅឲ្យឃើញថ្មីទៅដាក់លក់ឆាប់ដាច់ណាអូន នៅមានមុខមកនិយាយថាឡាននឹងឡានរបស់គ្រួសារបងឯងទៀតនេះគេហៅថាអ្នកមានខ្លាញ់ខ្លាយច្បាស់កន្លែងនេះ អូនណាអូនឯងនិយាយហ្នឹងវាលើសហើយណាអូនឯងនិយាយអីឲ្យចេះគិតផងនេះបងស្រីមកបងទុកមុខទុកមាត់ឲ្យគាត់ផង ហើយបងស្រីបងឯងមិនខ្ញុំចង់ប្រាប់ថាពីណាមានលុយខ្ញុំទៅធ្វើបងថ្ងៃហ្នឹង នេះខ្ញុំមិនដែលគិតថាអ្នកឯងគឺជាមនុស្សស្រីបែបហ្នឹងទេធ្វើខ្លួនមិនគួរឲ្យស្រឡាញ់តអសោះហ្មងណា ហើយយ៉ាងម៉េចមានបញ្ហាអីមែន ធំអូន អូខ្ញុំចង់ប្រាប់ថាចាប់ពីពេលនេះទៅខ្ញុំសុំផ្ដាច់តំណែងមួយដែរយ៉ាងទាំងអស់ អូនច្បាស់ហ៎ ច្បាស់លើច្បាស់ហ្មងលាសិនហើយអ្នកមានខ្លាញ់ខ្លាយ អេបងស្រីទី2បងមកដល់ពីអង្កាលកាយបងជាប់មើលចំនួនយើងនៅបរទេសហី អូបងប្រុសបងមានសង្សារមួយទាំងមូលត្រូវតែនៅចូលរួមត្រេកអរ មានបងស្រីមានចំនួនស្រុកគេហើយមកបោកប្រាស់យើងថាគ្មានលុយបងស្រីធំបងស្រីទី2បងកម្លាំងថ្ងៃហ្នឹងយើងទៅចុះឲ្យតាស៊ីវិលមួយនេះអត់ទេយើងទៅចុះឥឡូវហ្មងទៅទៅចុះឲ្យតាស៊ីវិលហ្មង ណាណាគេថាយើងចោះឲ្យតែសវលមួយគ្នា ពេលដឹងថាគ្រួសារយើងគ្មានលុយមើលងាយមើលថោកគ្រួសារយើងឥឡូវឮថាគ្រួសារយើងមានលុយមកចង់តោងទៀមអាហ្នឹងគេហៅថាមនុស្សស្រីមុខលុយ តោះយើងកុំខ្វល់យើងនាំគ្នាទៅជជែកគ្នានៅអមតៈកាហ្វេវិញ តោះវិញយើង បងហំមកគេធ្វើចឹងដែរខ្ញុំចាំបងហំបងហំមកគេធ្វើចឹងដែរខ្ញុំអើយអត់ទេ ខ្ទិះដូងកំប៉ុងសញ្ញាម៉ាកដំរីឌីហ្សាញរូបរាងថ្មីគុណភាពកាន់តែល្អខ្ទិះឈ្ងុយឆ្ងាញ់អាចយកធ្វើជាគ្រឿងផ្សំសម្រាប់ម្ហូបបង្អែមនិងភេសជ្ជៈ។